ទៅលេងខេតកដាដេញចាប់កដោដេញចាប់លហៃខោនៅក្បែរសាលាខណ្ឌដេញចោះដេញឡើងរត់ចូលសាលាឆាន់ទិញស្រាសមួយប៉ាន់ហៅពួកខណ្ឌផឹកស៊ីផឹកចោះផឹកឡើងសវឹងវូវីតែហៅពួកខណ្ឌផឹកស៊ីព្រីមើលព្រះខែយេមានអីទៀតយើងលំហែកាយបន្តិចបន្តួចដាក់បន្តិចបន្តិចគ្រាន់តែគេហៅថាកម្ដៅសាច់កម្ដៅឈាមកុំដាក់ឲ្យជ្រុលខ្លាចវាមានគ្រោះថ្នាក់ແລະນາເຈຊື່ຂ້ອຍແຕ່ອາເລື່ອງຊີພັກໂຫຊລາດນາເອົາໂຕມາໄປຮຽນໄວ້ຈະປຽບສູ່ເອົາລະໂຕເອລະອໍນາອະນາຄົດເບີມັນບານບັນດິດໃດກໍບານບັນດີໄດ້ໃຫ້ຈໍອ້າຍຈໍເລືອກອີ່ເລືອກແຫຼະຄາວນັ້ນວຽດອໍຫາຍຕາຍບໍ່ຂ້ອຍແນ່ແມ່ເວຍຈ້າຍັງຈໍານາຍລຸຍຕັ້ງຄາຍຕັ້ງຄາຍឲ្យກົ້ນຮຽນອັງກິດສະຄູລເອອະລະປາປາສົມຖືເຕະກົ້ນອ້າຍນະບານັ້ນ What is your nameMy name is Kevin and you? Ai ke and you no ai ke? Anh đăng tê, đăng tê. Hả? Đai riên tê anh nưng nu. My name lu name, lu sạch khlém nư bạ khlong. And you? And what is your job? Sai ke job nưng ha? I am a student. Sai ke? Ha?អីគេខ្ញុំចង់និយាយថាខ្ញុំនឹងអើវាអើ student ទៀតគាត់ឯងសួរមកអើសួរគាត់បើគួរខបាអើសួរគាត់សួរសួរមកមកសេរីសួរទៅសួរគាត់សួរខ្ញុំសួរពីបញ្ហាអីក៏បានជីវភាពក្នុងក្រុមគ្រួសារផ្នែកខាងសេដ្ឋកិច្ចខាង marketing skill ជំនាញអីហ្នឹងសួរមកអាចា how old are youយូរហើយហេហាយូរហើយហាយូរហើយអីគេហាអេឪមានយូរហើយណាហៅឪអាយុឥឡូវឪអាយុឥឡូវយូរហើយ49អឺអឺពីដើមអញពង្រៀនកូនឥឡូវកូនវាចង់ពង្រៀនឪវិញចឹងបាទថាកូនវាឆ្លាតជាងឯងវាមិនស្រឡាញ់ណាទេណាយើងគេថាដងមកធ្លាយវាមានតក់មាននៀលអាពៅនឹងវាខំតែរៀនសិក្សាមួយថ្ងៃមួយថ្ងៃអើយសឹងតែដេញឲ្យកូនទៅលំហែទៀតតែចំណែកកូនអាបងវិញហ្នឹងឯងក៏បន្តពេកហ៎តែបន្តពេកពេកវាសាំវាហ្នឹងម៉ែវាអីកាន់ជើងកូនហ្នឹងបានវាបានចិត្តទៅវាបានចិត្តឥឡូវវាចូលក្បាលប៉ែតអើខ្ញុំមិនមែនកាន់ជើងទេតែឯងឃើញមុខបន្តឃើញមុខបន្តឃើញមុខបន្តវាចេះតែខឹងឯងរហូតអែមដាក់វាខ្លះមើលគេលោកអាផ្អែមហ្នឹងក៏អត់បានដែរផ្អែមជ្រុលវាស៊ីប្រៃឃើញទេមើលកូនឯងកូនអាវអត់មានពាក់ទេណាដូចអត់លាវចឹងអាវឃើញទេអូយកូនឯងកូនម៉េះអាគ្រឿនអាគ្រឿនបាត់លាវខ្លះតើអាកូនអើយកុំប៉ះអើយហេប៉ះទៀតបាទអធិស្ឋានបងប្អូនគឺថាកម្មវិធីសំណោចតាមភូមិនឹងត្រូវសំដែងនៅថ្ងៃស្អែកដែលថ្ងៃស្អែកនេះគឺនៅទីតាំងដែលស្ថិតនៅក្នុងភូមិព្រែកឆ្លែងហ៎ថ្ងៃចាស់ថ្ងៃទី1ថ្ងៃទី1ព្រះច្រឡំមាត់ទៀនថ្ងៃចាស់ថ្ងៃទី1ចាំថ្ងៃច័ន្ទដែលស្ថិតនៅភូមិព្រែកឆ្លែងឃុំព្រែកឆ្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្នុងបរិវេណវត្តព្រែកឆ្លែងតែម្ដងអោះលីងមកណែកូនគ្រឿនកូនឯងកុំធ្វើចរិតឆឹងកូន
អសរហ្នឹងក៏វារឿងជ័យតែមិនទៅរៀនអត់ទេណាកូនណាកូនមួយថ្ងៃមួយថ្ងៃដើរតលេងដើរតលេងហ្នឹងឲ្យសែបគប់អើនេះខ្លាច់កូនឯងសែបគប់វាចំមិត្តវាមិនល្អមកឯងឥឡូវគួចេះបាទពុកសួរថាអូនវារៀនរាល់ថ្ងៃហ្នឹងវាបានលុយចូលផ្ទះអត់ទេឥឡូវហ្នឹងវាមិនទាន់បានទេកូនវាមិនបានផលប្រយោជន៍ភ្លាមលះឥឡូវឧទាហរណ៍ថាកូនឯងដាំដើមឈើដាំដើមឈើវាមិនអាចស្រោចទឹកថ្ងៃហ្នឹងបានផ្លែផ្កាយើងអស់សង្ឃឹមទេតែគាត់តែព្យាយាមខ្ញុំសត់ថ្ងៃខ្ញុំអាចដើររលុយចែកខ្លួនឯងបានខ្ញុំមិនដែរលើកដៃសុំលុយប៉ាម៉ាក់ទេបើវាទៅរៀនសុំលុយប៉ាម៉ាក់រាល់ថ្ងៃអាចសួរប៉ាគួរយល់ចំណុចហ្នឹងផងតែឆ្លងកូនអត់ស្មើគ្នាមិនមែនតែចង់ឲ្យកូនឯងធ្វើអញ្ចឹងឲ្យខំសិក្សាសិនណាកូនណាខ្ញុំរៀនលែងចូលហើយឥឡូវខ្ញុំមិនបានរៀនវារៀនហើយបងអូនរៀនបងអត់រៀនក៏មានបញ្ហាគ្រូសាស្ត្រជាមួយតាណែល្មមល្មមបានហើយកំតមាត់ឲ្យឯងប្រប៉ែពេកអត់ទេមកវាឲ្យគាត់មើលកូនឯងគួរយកគំរូតាមអាពៅណែណែលើចេះវាស្រោថ្ងៃហ្នឹងវាជួយការងារផ្ទះសំបែងអាពុកម្ដាយហ្នឹងអត់ខ្ចោះឲ្យខំរៀនយកចំណេះខ្លួនឯងបងអូនឯងបលឹមឡើងបាត់ប្រលប់ឡើងចូលជូនការកដាធៀបជូនការភ្លឺឯងរៀនយកមុខណាឯងឈប់តើឈប់តើបងអូនទេឈប់តើទៅហាឈប់តើទៅបើបន្ទោសមើវាពាក់មុខគោរបៀបជើងកាងដែរឃើញទេវាខូចពូចាឲ្យឯងមើសបកក្រាំងមិនអើអើយ ជួយអើយ តានុយ ថានិយាយជាមួយវាផ្អែមបន្តិចបន្តួចខ្លះអាណាខ្លុំផ្សែងណាមិនទៀតហើយគោឃើញហើយឃើញហើយមើលបាត់ឃើញហើយមកបងវាគ្មានជំនាញសួរយើងចាស់ទុំមកវាដើរហើយមកណៃប្រភពពោះកូនអញទៅរំភងបាសទៀតណាអភមីចាញ់បួលកូនរំអញទៅមានបួលរំអញមកជួយឃើញអញ្ចឹងបានគេវាយបាក់ជើងហ្នឹងឃើញហេណាឆ្លើយរបៀបឆ្លើយអញ្ចឹងទេអញបាននិយាយហើយឃើញណាស់អញកំពុងបណ្ដៅកូនអញមិនស្អាតអញមកតាមកូនអញដល់ផ្ទះនេះពីដើមកូនអញដូចសពុតក្នុងភ្នត់អញ្ចឹងណាអាគ្រឿងបាច់ទៅណាគេសែបគប់អាអូនឯងមកហ្នឹងវាតមកឲ្យឪមើមានអីគោះទុយប្រៃហេអីលោកម្ចាស់នេះថានេះគោះដាស់សរងអញហ្មងណាពួកបបាក់ពេកណែអាហ្នឹងអត់បានទេណាអេឆេះអញហូចហ្នឹងឯងមកឲ្យផងបបោកូនអញទៅណាទៀតអភមីហាអូយពួកឯងធ្វើដូចតាំងតៃពួកសម័យនេះគេទៅកាត់ដើរលេងពួកឯងជួអញយល់មកអញដោយសារគាត់ពីក្មេងគាត់បានរៀនទេយល់ទេចាណាគ្រឿងឯងយើងបានរៀនច្រើនហ្នឹងទៅយើងការយល់ដឹងក្នុងសង្គមក៏ចាញ់នឹងគាត់ហើយគាត់វាមើលក៏បានរៀនដូចគាត់ពួកឯងញ៉ៃមីងហ្នឹងដូចកែបក្នុងដងអញ្ចឹងអើយអត់ដឹងថាសង្គមគេក្រៅគេល្មិចឯងចាំមើលទៅអនាគតតិចទៀតឯងបានឯងយល់ពីសម្ដីរបស់អញឯងនឹកស្ដាយក្រោយវាហួសពេលអាកូនក្មេងៗគេស្រឡាញ់គ្នាគេរាប់អានគ្នាខ្ញុំបបួលវាដើរលេងខ្ញុំស្អីគេឥឡូវឯងប្រាប់ហើយឲ្យដល់ទៅណាគ្រឿងនៅផ្ទះនៅផ្ទះគេមានពេលវាលៀបបងគេត្រង់មកដល់ពេលនេះម៉ឯងឪឯងប៉ាឯងហួសពេលប្រៅខ្ញុំហើយវាជឿអូយឥឡូវតាមធំបាស់មានមុខឯងទាំងពីរហ្នឹងអូគេមានមុខឯងខ្ញុំសួរខ្ញុំទៅរំដើម្បីណាគេដើម្បីមុខមកគ្រូសាស្ត្រយើងអើអូម៉ែទៅគិតចេះដល់ទីណាក៏ដោយក៏ឃើញមុខខ្ញុំដែរធំបាស់គេស្គាល់មកអូអានេះកូនតាឆ្លេងអានេះរំលយរំលយអាគេស្គាល់មិនអីបងប្អូនយើងជួយរួមគ្នាដាក់វេដាក់គ្នាអីទៅហើយជួនកាអត់ស្គាល់ណោះបបាយជាប្រាំងខ្ញុំក៏មានមុខហើយគេខំចាក់ឲ្យយើងរំយើងមិនរំវាដូចតែយើងរើសអើងគេពេកឥឡូវអញសុំបងកូនឯងនឹងបានអត់អញនឹងតែស្ពះនេះឈប់ដើរស្ពះរើសស្ពះឲ្យគេថតមកជាប់គេថាកូនឆ្លើយយូរយូរឯងនឹងមករឿងយកសាភិមអានេះនិយាយមកឆ្លើយតែហ្មងអត់មានឲ្យគេបដៅកូនគេសោះនេះអត់លិចឯងគិតមែនទេណាគ្រឿនណាអញសុំទោសជំនួសគាត់ផងអីសារគាត់ពីគ្នាអត់បើទេអូមិនសើសុំទោសពួកម៉ាក់វាជំនួសទៀតចឹងអញឲ្យហីអញអ្នកខុសមែនអញអ្នកប្រហើនមែនបើឯងត្រូវយល់ថាពួកម៉ាក់ខ្ញុំគ្នាចំណាយពេលវេលារបស់មានតម្លៃរបស់គេហ្នឹងមកទៅដូចខ្ញុំដើរលេង
គេយល់យល់គ្រួសារយើងហ្នឹងបើគេបបួលយើងបើគេមិនស្រឡាញ់គ្រួសារយើងគេមិនបបួលយើងទេបើដើរលេងធម្មតាអញមិនថាទេចុះខ្ញុំដើរតែឯងមួយថ្ងៃមួយថ្ងៃដើររហូតដើររហូតអត់ជួយធ្វើការអត់ជួយមិនដើរណាជីមតោតើអត់ចេះខ្មាស់បងអូនផងនោះនេះខ្មាស់បងអូនផងគេវិញឲ្យបើដើរបងហៃតិចគេវិញតែថាបងឈប់ឲ្យដើរអញអញមិនអញសមត្ថភាពបងអើយកុំតាគេលូវាស្ដាប់អូអញ្ចឹងរងហើយឯងមិនដាច់ឲ្យហោះមែនណាហើយទៅយកអាមនុស្សញីមកនិយាយជាមួយអញតើអូនឯងខំរៀនតែឯងអនាគតឯងចុះបងបងដឹងពីអនាគតបងហើយអនាគតទៅបងមិនសង្ឃឹមលើប៉ាម៉ាក់ទេខ្ញុំសង្ឃឹមលើខ្លួនខ្ញុំខ្ញុំរកខ្លួនខ្ញុំបានជុំជិះខ្ញុំប៉ុណ្ណេះហើយកុំនិយាយច្រើនពេកខ្ញុំធុញតាតែរៀនកូនតាណាទៅឯងរៀនច្រើនពេកអាយ៉ាខ្ទុះខួងប់ហើយអឺទៅលោកក្មួយអញ្ជើញទៅលោកដ៏មានឯងដើរឆាប់ចូលផ្ទះហើយប្រយ័ត្ននាំរឿងដល់គ្រូសាដំបងខ្ញុំគោរពមិញឯងដែរដល់ពេលមិញឯងឆ្លើយពេកចឹងខ្ញុំរកកន្លែងគ្រប់អត់ឃើញអូអញរងឯងណាឆ្លើយតែឯងហ្មងណាយកលុយឲ្យឯងហើយយកលុយឲ្យឯងហ្មង100,000មកអាមិញគេនិយាយថាអត់យកលុយឲ្យឯងអត់ចាយលុយអញមែនណាចាយលុយអញឥឡូវនេះឯងធំហើយឯងបើឯងដើរលេងឯងចាយលុយខ្លួនឯងអញអត់ដឹងទេបាច់ឲ្យចុះសួរប៉ាម៉ាក់បកកើតសុំមកអត់ចិញ្ចឹមខ្ញុំទេប្លែកចោលចាំប៉ាណាកូននឹងវាស្ដាប់ទូមានស្ដាប់ការឥឡូវខ្ញុំស្ដាប់តើខ្ញុំសុំលុយប៉ា100,000ឥឡូវអញឈប់ឲ្យឯងដើរលេងបានឯងអត់បានលុយបានអត់ដែរអូអញតែឃើញម៉ែអើអាណារឹងដូចម៉ែអើឯងទៀតអាបាទអត់ដល់ចឹងម៉ែទៅឃើញទេអញដឹងនិយាយគាត់ថ្មីទៀតទេបើគាត់មិនបាក់ខ្ញុំលុយឯងទុកឲ្យអាប្អូនរៀនណាវាកាត់ចិត្តវាមិនដាច់ចឹងវិញអញចេះអញចង់ចេះបើថាអាបងវាអញ្ចឹងអញចង់ឲ្យកូនអីការប្រពន្ធហ្មងណាណាកូននៅក្មេងណាស់ឲ្យវាបានចៅតពូចអស់វាគុំឯងចេះតែអញ្ចឹងហ្មងដល់ Kevin មកទៅរៀនជាមួយម៉ែម៉ាក់កុំទៅតាមទៅឯងមិនឲ្យប្រពន្ធអីណាចាំមកខ្ញុំទៅមុនណាហីដឹងហើយហើយទៅហើយលោកអើយចាំហើយចាំអញវាយមកឈប់អញនិយាយខាងនេះវិញឈឺកជាណាទូសាប់អញក៏ប្រាប់តែគ្រាន់តែទិញមកមើលចេញភ្លាមអញទិញភ្លាមចិត្ត2,000អញប្រាប់ទៅហូថ្លៃណាស់ទូសាប់អញហ៎អញប្រាប់ទៅហើយហើយកបោកអញណាអញចាកូនអើយកូនអើយ
អូដែរតែណាទៅទប់ទឹកមែនខ្ញុំលឺហើយអញលឺទៅមកវិញមកមេលឺអស់គ្នាហើយអញអញងាប់អាចោះឡើងចោះឡើងអញ្ចឹងតាមេដូចកើតអីអាមិចដឹងហ្នឹងខ្ញុំថាកុំអោយខូចពេកអញ្ចឹងមែនទេមួយថ្ងៃមួយថ្ងៃជិះម៉ូតូអូជិះជិះអត់បានសម្រាកជើងអីអញ្ចឹងញេកអស់អញ្ចឹងទៅណាខ្ញុំថាមេដូចមិនសូវជិះដូចពួកខ្ញុំម៉ែពួកខ្ញុំហត់នឿយជាងណាក្នុងនាមកូនចៅធ្វើការងារណាសែបលាវអីក៏មិនយាយអញ្ចឹងសែបលាវអីចេញផ្លិចខ្ញុំចេញដែរមេចេញទៅណាហីថ្ងៃមុនខ្ញុំឃើញចេញពីក្រៅខ្ញុំមែនអាម៉ោង9ជប់មែនទេហាដល់កលេចទៅតាមតាមទៅកាទេវេហាកាទេវេខ្ញុំទៅតាមដានក្មេងបែកឆ្នាំអូអញ្ចឹងបានមេចង់បែកដែរហាអត់ដល់ឃើញពីដំណងដែរបាទសុំទោសវាការពិតយ៉ែខ្ញុំក្នុងនាមជាកូនចៅសមត្ថកិច្ចខ្ញុំគោរពណាស់តួនាទីបាទក្នុងនាមប៉ុស្តិ៍រដ្ឋបាលមូលដ្ឋានកិច្ចការសុំមេបណ្ឌិតអបាយការចោះខ្ញុំមិនអោយកន្លងច្បាប់សុំមេបួចវិនាទីបើនិយាយរួមទាំងជនល្មើសពិសេសសវត្ថភាពតាមភូមិឃុំខ្ញុំគោរពទទួលបញ្ជាណាស់សុំមេបណ្ឌិតមើលរបាយការណ៍មេមើលបច្ច្រាសហ្នឹងបាទចេះហ្នឹងហើយមើលឯងដែរបានរៀនមកបៀហាខ្ញុំគាត់ចង់សារចិត្តមើលទេខ្ញុំដឹងថាមានបាទមើលមើលមេខាងនោះមិនចាថ្ងៃប៉ុនភូមិគេនោះមិនហ៎អត់អីទេមានហ្នឹងមានអីជោគជ័យតាអើជោគជ័យអីគេចោលយកម៉ូតូបានសម្រាប់អឺចាហ្នឹងខ្ញុំអូខ្ញុំអត់នៅមកផ្លែតអញ្ចឹងហីមែនទេខ្ញុំថាលេងនេះការពិតចៅយកម៉ូតូមែនក៏មិនតែសមត្ថកិច្ចយើងតាមដានទៅដល់ច្បុកបោះចោចចាប់បានទាំងអស់ឥឡូវម៉ូតូបកគល់ឲ្យម្ចាស់គេវិញហើយទៀតបាទសូមខ្ញុំគ្រូសេដាក់ឯកសារបាទមិនឃើញឯកសារសេដាក់នោះទាំងអស់មានទាំងអស់នេះទាំងព្រមទាំងនេះចុះអញមេហីនេះមុខសញ្ញាចាប់បានហើយនេះអូចុះអីមើលមុខវាទៅទឹកទុកមកមកសិភៅនោះផ្ងាក្រោយឡើគូចុះកុំថតសងសាខ្ញុំឃើញអូខ្លាចកុំថតគុយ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 ចុះមកកុំថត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 មានថតទេអីចុះបើសិនជាអត់អង្គុយដល់ស្អាតចាញ់អញ្ចឹងតោះអង្គុយមកដល់ស្អាតចាញ់មែនហែងអង្គុយមកតមកមកចេះមកចាប់ចាប់ខ្ញុំខ្ញុំអត់មានខុសអីទេសួរខ្ញុំខុសអីចាប់ខ្ញុំខ្ញុំខុសអីគេអីអត់ខុសអីទៀតតែខ្ញុំខុសអីគេវាមិនដាច់កបោបឆក់ទូរស័ព្ទគេដល់ថាគេដួលចង្កាប់ចង្អល់អត់ខុសអីខ្ញុំអត់ឆក់ទេអាចកបោបហ៎ quay មកជើងខ្ញុំទៅខ្ញុំឆក់មិនទេអីមកចោតមនុស្សទាំងរស់មិនមកចោតគេចាប់គេមិនខ្ញុំមិនបានឆក់ទេជាជនឆ្លូតត្រង់ឯងក៏មកជាចោតចោតអញ្ចឹងខ្ញុំប្តឹងបោមកមកសែបនេះព្រោះតាំងព្រោះតាំងឆក់កបោប២នារីម្នាក់កបោបឲ្យទូរស័ព្ទគ្រឿងឥឡូវនារីម្នាក់នោះដឹងដូចម៉េចឯងយើងជួយពិនិត្យគ្នានៅកបោបនេះមានអីមានលុយមានទូរស័ព្ទដៃអុយលុយប៉ុណ្ណឹងសាឆ្ងាយគួរខ្វះលុយចាយចាំមិនតឆក់គេហ៎នេះពួកឯងនិយាយស្រួលពួកឯងធ្វើការប៉ុណ្ណាប៉ុណ្ណឹងនិយាយបើភ្លើចឹងខ្ញុំអត់បានលួចទេហ៊ឹមចុះមកចាមិនសែចាំមកខ្ញុំប៉ុណ្ណឹងពួកឯងក៏បានហ៎ពួកឯងលេងមកចាប់ខ្ញុំចាំចាំចាំគេយ៉ាងម៉េចពីរអ្នកហ្នឹងជិះម៉ូតូឆក់នារីម្នាក់កំពុងតឆក់និយាយទូរស័ព្ទតាមផ្លូវហ៎ហ៎ខ្ញុំមិនឆក់នេះផោះតាំងតែនេះមិនផោះតាំងហីនេះមិនផោះតាំងខ្ញុំអត់បានឆក់ទេចាំមើលអានេះហើយយកអាណាអ្នកឆក់ឯងមើលយកអស់មុខខំបកែអូនេះឆោនេះអានេះឆោខ្ញុំដល់បើម៉ូតូខ្ញុំដឹងអាណាឆោខ្ញុំដឹងឯងហើយម៉ូតូឯងជីពីនេះខ្ញុំជីពីតាមនេះអាយបានឆោទេខ្ញុំខ្ញុំធ្វើចេះចេះវាជីមកវាឆាបគេមកខ្ញុំគាត់លៀនអញ្ចឹងដៃចុចមកខ្សែកាបូខ្ញុំខ្សៅចេះដល់ទៅបណ្ដោយ
វាមិនតែគាត់តែជីធម្មតាទៅដល់ខ្ញុំតែវាជីចេះវាជីជ្រែបបបខ្ញុំមិនងួយដេកចេះខ្ញុំដល់ខ្លួនឡើងក្បោបនឹងឡៃត្រង់បាទអញ្ចឹងមានតែអញ្ចឹងមានតែអូននេះមានចេតនាជីកនេះវាគៀវាគៀទៅរកកន្លែងទីញ៉ក់ដឹងទេហើយមិនចុះម៉ូតូផ្លូវសាធារណៈខ្ញុំស៊ីសិតរបស់ខ្ញុំហើយអែប្រកែកទីលានអីពេលគេខោងនិយាយទូរស័ព្ទហ្នឹងចាដល់អញទៅចេះហើយអាចជីសិតដកបោកគេធ្វើអីឯងគាត់ដោះសាយគាត់បានល្អណាស់ខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេខ្ញុំជិះម៉ូតូធម្មតាឆក់តែដាក់វាពីបាច់រកគូចាំពេលដែលប៉ូលីសជិះម៉ូតូដេញហេតុបែររត់ហើយអាអញ្ចឹងកាន់ទៅវិញឆ្ងាយទៀតហើយមិនវាឆ្ងាយមិនខ្ញុំអត់ដឹងថាពួកឯងដេញខ្ញុំទេខ្ញុំជិះនឹងឃើញថាគ្លូពួកឯងចង់បណ្ដាមួយខ្ញុំគេកាន់តែលឿនទៅហីប៉ូលីសបណ្ដាជួយទៀតប៉ូលីសគាត់ថាខ្លួនពួកឯងប៉ូលីសពូដេញតាមនេះចេះស្ដាប់គ្នាហ្នឹងបងវាប្រាប់ខ្ញុំថាប៉ូលីសហ្នឹងពូលអេវាពូលបេវាបើកបានលឿនជាងអត់មានទេទាំងពីរហ្នឹងគឺខ្ញុំមើលឃើញផ្ទាល់ភ្នែកហើយចុះឯណាជន់រងគ្រោះអូនេះមេអូយសុវត្ថិកាយោយោមិនសក្ដិទេមកឡើងវិញភ្នែកហ្នឹងសំសាត់ពុកបាក់បាក់អូយអាយឆ្អែមើលដូចគេដូចឡើងវិញភ្នែកអត់ទេអត់បានឆ្អែអត់ស្គាល់ប៉ែដល់ឡើយស្គាល់ទេមើលឆ្អែខ្ញុំទេកូនខ្ញុំវាឆ្អែឡើងស្លាប់អើយកូនខ្ញុំស្លាប់អើយមើលឆ្អែកូនឃើញអត់ឃើញទេឃើញទេណែស្លាប់កូនគេណែអត់ទេខ្ញុំគាត់ដឹងយុរមឯងគិតមើលខ្ញុំអត់បានឆក់ទេខ្ញុំយុរមខ្ញុំស្មាតទៅខ្ញុំបានចម្លាប់ហើយខ្ញុំក៏យុរមខ្ញុំទាញមកល្មមឯងចង់បានលុយ100ដុល្លារណាទូរស័ព្ទដៃមួយឲ្យឆក់គេឲ្យគេដាច់ចោលងប់អូខេស្ដាយយ៉ាងណាគ្រឿនតើណាដែរនេះបាត់ពូគេនឹងហើយមកពីពូឯងវិញឯងប្រើកោមិនបានល្អឃើញទេអើយមកបន្ទោសអញទៀតជាប់គុកឯនៅបន្ទោសទៀតហើយកូនពូឯងណាបាទកូនខ្ញុំនោះអាគ្រឿនអូកូនឯងកូនមិនដឹងទេម៉ែដាប់ទេខ្ញុំថាកបឲ្យសែបគប់ជាមួយក្មេងពីលក្មេងមិនល្អអាពាក់នេះវាមីនឹងវាអត់ល្អទេមីងខ្ញុំស្ងាប់សុកសុកវាបើកតគាយកទូរស័ព្ទគេតម្រង់គប់ជឿវាអាហ្នឹងបបួលកូនខ្ញុំខូចរហូតខ្ញុំដឹងខ្ញុំតាមដានយូរឯងលទ្ធផលអត់ស្ដាប់ម៉ែឪនឹងហើយនឹងហើយកូនឥឡូវមានតែបកគលឲ្យប៉ូលីសទៅធ្វើទៅតាមច្បាប់ទេខ្ញុំនឹងកសាងសំណុំរឿងជូននៅតុលាការតោះអញជួយមិនបានទេហើយទៅតាមដំណើរទៅនេះពូនេះនេះកបោបបោះអូអរគុណលោកប៉ូលីសអរគុណបាទបាទសន្មតចាំតែ